សួរលោកនាងមានអ្នកស្ដាប់វិទ្យុខ្មែរពិភពលោកជាទីគោរពរាប់អានយើងជួបគ្នាម្ដងទៀតនៅក្នុងនាទីអានសៀវភៅរឿងអង្គការជឿនណារបស់លោកយាយទៀងបាទកាលពីម្សិលមិញខ្ញុំអានដល់វគ្គបញ្ចប់នៃជំពូកទី18ដែលមានសេចក្ដីថារាដាមិនដែលលឺម្ដាយឬឪពុកនាងនិទានរឿងដល់កំសត់ឈឺចាប់នេះតើតើសោះនាងក៏អោបម្ដាយយំហើយយំទៀតនឹកអាណិតម្ដាយមិនគួរអីមកធ្លាក់ខ្លួនដល់ខ្សាក់នឹងសោះពេលនោះថ្ងៃក៏រះល្មមបានហើយតទៅនេះគឺជាជំពូកទី19ជីទៀងក៏លើកអំរែកទ្រព្យសម្បត្តិដែលកាត់ខំបដូរជីវិតលួចលាក់ទុកយ៉ាងលំបាកទ្រព្យនេះបើអាចថ្មិលឃើញវាសម្រាប់កាត់ចោលព្រៀមលើកដាក់លើស្មារួចបណ្ដើមិត្តភ័ក្ដិតាមផ្លូវស្របមាត់ស្ទឹងចូលកាន់ទីប្រជុំជនស្រុកម៉ោងរិស័យដើរបណ្ដើរយាយទៀងគយគន់បណ្ដើរមើលទេសភាពនៃចំការផ្លែឈើគ្រប់ជំពូកមានដូងស្វាយល្មុតខ្នោមានតាមទឹកដោះគោក្រូចគ្រប់ធុនដែលដោះនៅជាប់ចិត្តមាត់ស្ទឹងដែលត្រូវឆេះខ្លោចសល់តែដើមវិនិច្ឆ័យហិនហោចដោយចម្បាំងគួរឲ្យស្ដាយផ្ទះនឹងភូមិគ្រឹះធំធំត្រូវពួកអាថ្មិលរុះរើដឹកនាំចេញអស់រលីងសល់តែចិនដើធ្វើពីឥដ្ឋនិងកំទេចឥដ្ឋយាយទៀងមានអារម្មណ៍នឹកឃើញបាក់ខ្មែរក្រហមរបស់ខៀវសំផនធ្វេសប្រហែសត្រូវចាញ់បោកអង្គការអនាមិកធ្ងន់សែនធ្ងន់គ្មានកសាងជាតិអ្វីទៅតែសោះគិតតែពីបំផ្លាញនិងសម្លាប់ជាតិខ្លួនទីបញ្ចប់ក្រុមខ្មែរក្រហមដ៏ឆ្កួតលេលានេះត្រូវអង្គការបញ្ជាឲ្យសម្លាប់ចោលខ្ទេចចំណែកប្រជាពលរដ្ឋខ្មែរក្នុងមួយនគរដែលសេះសល់នៅរស់ត្រូវអង្គការច្បូតយកទ្រព្យសម្បត្តិអស់រលីងគ្រប់គ្នាសល់តែបាតដៃទៅទេទីបញ្ចប់ត្រូវអង្គការគៀដើរពីសប្រៃស្ទើស្លាប់ស្ទើវងវែងយាយទៀងរវើរវាយនឹកដល់ត្រឹមនឹងស្រាប់តែឮកូនស្រីរបស់កាត់ស្រែកប្រាប់ថាម៉ាអើយយើងចូលសម្រាកក្នុងចំការផ្លែឈើខាងឆ្វេងដៃយើងបបោះហូបសិនស្រីទាំង15នាក់ក៏បណ្ដាគ្នាចូលកាន់ចំការដ៏ធំល្វឹងល្វើយមានដើមឈើស៊ីផ្លែគ្រប់មុខប៉ុន្តែសល់តែដើមមេឃនឹងស្លឹកស្វិតក្រញ៉ង់ក្រញ៉ង់ពេលនោះរាដាវល់អង្គរពីកំពង់កន្លះបបោចៃគ្នាហូបស្រីទាំង15នាក់កំពុងហត់ទឹកបបោស្រាប់តែឮមនុស្សច្រៀងបទហូជីមិញត្រង់ឃ្លាអូនសង្ឃឹមថាអ៊ំហូអាយុ10000ឆ្នាំយាយទៀងបើកភ្នែកសម្លឹងមិត្តរបស់គាត់មួយសន្ទុះរួចក៏ដាក់ចានបបោចុះព្រមទាំងនិយាយថាខ្ញុំទៅមើលនរណាច្រៀងបទនឹងយាយទៀងដើរតម្រង់សម្លេងនោះអញក៏ភ្ញាក់ស្រឡាំងកាំងដោយឃើញបូដោយក្មេងៗ3នាក់នៅលើដើមឈើ3នាក់ផ្សេងទៀតឈរនៅនឹងដីកំពុងបញ្ចេញសកម្មភាពបន្តខ្សែលួសបូដោយទាំងនោះមានអាយុយ៉ាងច្រើន18ឆ្នាំប៉ុណ្ណោះយាយទៀងនិយាយទៅកាន់បូដោយថាគោរពកូនសុខសប្បាយទេឬកូនធ្វើអីនឹងបូដោយបង្ហាញអាកប្បកិរិយាភ្ញាក់ឆ្ងល់ក៏សួររបៀបខុសទំនងថាម៉ែធ្វើម៉េចងាកផុតពីស្លាប់ពីព្រោះអង្គការត្រូវតែសម្លាប់យួនដែលកើតនៅស្រុកខ្មែរហើយដែលមិនព្រមទៅតាមយាកងឲ្យអស់បើដោយម្នាក់នៅក្បែរនោះធ្លាក់ទឹកមុខក៏ឆ្លើយកែតម្រូវថាពួកកូនមិនស្មានតើតែសោះថាមានយួនសល់នៅរស់យាយទៀងមានអារម្មណ៍សង្ស័យនៅអាកប្បកិរិយានេះគាត់សង្ស័យក៏បង្វែងដានសួរថាតើកូនធ្វើអ្វីក្រុមយើងកំពុងបន្តខ្សែលួសពីទីប្រជុំជនស្រុកម៉ោងឫសីទៅកាន់ភូមិនានាដូចជាស្រែអួរចាមល្អាជាដើមយាយទៀងឈោសម្លឹងកាយវិការរបស់កូនយួនហាណយទាំង6នាក់ក្មេងៗមានកំភ្លើងដៃតែបេះដើមកំពុងបំពេញបេសកកម្មបន្តខ្សែលួសដោយសេរីកណ្ដាលព្រៃស្ងាត់ក្នុងប្រទេសកម្ពុជាមិនទំនងយ៉ាងនេះគាត់ចង់ស្រែកសួរឲ្យបែកមេឃបែកដីបែកព្រៃព្រឹក្សាថាតើអង្គការរវល់ទៅណាតើខ្មែរក្រហមគ្រប់ក្រុមស្លាប់តៃហោងអស់ទៅហើយឬហេតុម៉េចក៏ចាញ់ឥទ្ធិពលអាកូនយួនហាណយតែ6នាក់ក្មេងៗមានទំនោរយ៉ាងនេះយាយទៀងក្រវីក្បាលរួចសុំលាបដោយវិលត្រឡប់ទៅជួបមិត្តរបស់គាត់ពេលនោះក៏ឃើញអ្នកស្រីបូរីដើរតម្រង់មករកគាត់ព
rôm tiền lực đầy chẳng ổn. Dì tiếng cổ lệch phânê xâm lăng tam đầy chẳng ổn nốt. Gật khơi nở lửa thân nol, miền rô tê kô pi, tục xuất tới lua. Miền bộ đôi buôn nẹ, miền cầm phương đầy pi đàm, cầm bông bò rô tê, chia chanh bì plấu. Nằm bây ở lan mùi cường, bác bò chlòng cạch. Cứ lan, đã chọc phong cần đá sưng, nở phu mần lòng cốp, pi mà xa lâm anh nụ anh. Ngày này là này, trở lập vil mọc vinh, miền khám ai cửa hôm nì rợt đây chùm nuôn xam xùm nẹ, miền srei miền pro, chí chùm mùi bồ đôi múc nhu nhâm rì rì. Bên nô riêng khám ai bàn khuyên khám ai nì rợt đây, chí lan chùm mùi bồ đôi có miền cùm nịch, dù lập xêng xêng khó khăn nìa. Miền riêng khám ai mùi phía, đài bì chà rà ná, miền đất đó có tiếc cút, srei đòi trê ồ, bì pro dù lập trở lâm nhàng thuân, xman tạc khám ai cửa hôm nì rợt đây xam xùm nẹ trâu bộ đôi chập. Miền mùi phía tiết đôi cọng dây tiên và đám. Các nhà chô xùm lắng, cực cực nhà. Tô chất thơ mục ngụt bì bộ dô thà, chìa cơ lạ bạch thamay mùi tiết rồi bỏ dùn Hà Nội. Về bác bò làn, bà môl khmai nì rạc đầy, nằm dốc tàu chân châm, bàm bẹ côl dùm hô, tam phàn cà thamay, bàm bẹ à vút oi làng vinh. Bài chmô thamay rút bàn chanh ở si sạch hốt chiêm riêng khmai, chùm nuông bía to tự tiết. Ngay mà phê bì mê xa mà bàn bàm bùn rồi chất sập bàm bùn, màu bì rô xìl. Cầm dây tiếng bàn đà khăn nế bàn tò đầm nà chôl căn tì bà chung chuân sọc mông rư xây. Dây tiếng tàn tà côi quần mơ tê sư phiếp sọc bàn đáy đòn plâu, khơn chôm ca phái chơ krup thun đà cháu. Khmien nô nà thai tòm khăn nông rìa bèl bùn chnám, gò svet sọc bôn chôm bìa bình. Chôm nay bì tè gần lại nà gò đôi gần lại nà, khơn xôl tà cầm tích ất nâng phê. Cô ấy sẽ đi, sẽ đi. Dây tiếng có rồi vơi nó khơi bị giúp ngay tí mà phải bầm bầy cùng phẹ, mà bắn bầm buôn rồi xài sắp bầm bầy, gật tớp ở dụng mà phải chấm. Gật bàn ông quý sẽ đáp Nguyễn Văn Tinh, chỉ mê dịa mình bình dô thả. Bà thơ dân kriêm cho mùi khả mại, cứ dũng trâu pra mặt châu bái tớp chứ nè. Nhưng trâu pra có lợi bệnh bầm bạch bầm bạc nhăn ở dô trà lâm cặp chạy xâm lập khả nìa. Thưa ơi ơ sân khâm, rồi xâm dương chanh múc, bằng hai anh thà dương màu chui, thưa ơi miễn sân khâm làng vĩnh. Phải chú bọn ní, trâu mên, từ chân nè, dương Hà Nội mình nghe bó bằng, cháu cùng nít lêp vô Campuchia là ơi. Dương Hà Nội trâu tài phần dìa bêl ở dù, tài cháy đáy ở gión, bì mùi tàu mùi tiết, ở banh cắp xâm lắp, tài khní anh vứt vô to tàu tiết. Nó bêl đà niên tiền rất mọc đôi bởi tế Campuchia, niên tay anh ta vệ nhịch. Rập riêng chú bòn ở phía ổ bài cơ rồi vào dương dễ mình, đà niên bàn ổng quý sạp đòi phát tờ trực chìa nâu ạ tha thị bài rồi vào Nguyễn Văn Tinh. Tăng phía chân nằm ở phần bồn bồn rồi xài sắp bồn bây mỏng lê. Bọn ta khá miên bòn bòn nà mẹ dốt chất tục đạ sạp lời. Nhưng tiếng không bình dụl. Bọn hai nhà xoa phía xe đòi dễ mình chân này bà đích đạ chú mùa phùm, khùm, sọc, khát, nọ cô nây bà tê khám ai. Xòm rập. Chà ra kích ở bảo vệ pra, ở tía hò, A cứ Campuchia, A bộ nâng B cứ Phnom Penh, A bộ B on cứ Bạch Đồng Bóng, A bộ B on bộ A cứ Sóc Sơn Cài, A bộ B on bộ A on cứ Khung Xoài Pào, A bộ B on bộ A đơ cứ Khung Ấn Lòng Vĩnh Lạ. Trong chân năm 1977, Phnay sắc khát bắt đầm bòn, chạp bàn bồ đôi chìa dùn Hà Nội mẹ nè ả dụ đập phần bầy chân nắm chìa krom cầm phương thông. Bên nô lô vỡ rẽ sân này ai văn xoáng, chìa nè tự tuôn khó trâu xua chùm lái bồ đồ nô. Bàn xông bưng dê tiên chùi bình nít sư phấu đàn nơi chấp nâng khuôn viê. Nâu khôn nông sư phấu nô, miên ả xo xông ngặt đôi đàn bàn riêp rập nâu khẳng lửa sạp. Sliết bê đó là ổn ủ, dì tiếng không vết nhịch nó có lợi bệnh nâng phàn ca rồi bỏ dùn Hà Nội chìa dịa mình đã tứ. Theo tại viết tì dù thực đây Campuchia ở bàn mình chô đọc nông giả hạ phân ảnh đu chân. Bần tay bê ná có đôi bê ná đai, nó bê đại dì tiếng không bình dô lợi bì rương ní. Ở lúc đằng nụ, tay anh ta xa cạch co cạch răng rồi xoài thả. Dùn Hà Nội chìa dịa mình cái đây, chìa dịa công cái đây, vì dô sắp thì tả. Ta việc phơ ấy dương cát, bà sập ngay về rốt tại bài xì khuyên phó nốt. Miền bê khá phơ rất cỡ ợt, xóm lọ xóm lăng dễ tiếng bị các bà đòi trọng trường, mờ nghe bê trìa chai rồi biếp xây bình tô thả. Ý bọn anh ai đầm lại dùn Hà Nội khăn bê ấy. Cú ai xa đài ọ, lột tù nụ ná. Đói mình đăng tơ tờ xa thả dùn Hà Nội về miền bịa mùi khlia cho anh thả. Bà sân trên nạ,
ហើយបើអ្នកទៅយកបាយរបស់កម្ពុជាអ្នកនឹងដាច់ពោះស្លាប់តែបើអ្នកទៅយកបាយរបស់កម្ពុជាអ្នកនឹងមានភពវាសនាអាចរស់នៅជាបន្តទៅទៀតស៊ីទុយនៅវ៉ាប៉ាទៅបាត្រអូកម្ពុជាទុយមួខាដឺហ្វាំង ស៊ីទុយវ៉ាប្រង់សងហ៊ុយទុយអូខាដឺឆង់ស៍ដឺស៊ូវីវចំណែកយាទៀងកាត់ស្យល់ថាបងបងខ្មែរចិត្តរាយមេណាស់ខ្មែរមើងងាយសត្រូវមើងងាយអ្នករាយការណ៍ហួសហេតុយ៉ាងនេះកាត់ក៏បោះបង់ឈប់នឹកនារហូតមកឥឡូវមានឈ្មោះអង្គការអនាមិកអាចច្រានក្បាលខ្មែរក្រហមគ្រប់និន្នាការឲ្យនាំកលល្បិចរបស់ហូជីមិញយកមកសាបប្រោះ ពីពេញប្រទេសខ្មែរក្នុងរយៈពេលតែ4ឆ្នាំញ៉ាំងឲ្យនគរខ្មែរទាំងមូលដែលសម្បូរដោយសុភមង្គលដោយទ្រព្យធនធានឲ្យរលាយទៅជាផេះខ្មែរកំពុងអស់សង្ឃឹមស្រាប់តែយួនហាណូយជាវៀតណាមចូលមកជួយឲ្យមានសង្ឃឹមឡើងវិញកំពុងរវើរវាយនឹកឃើញរឿងអតីតកាលស្រាប់តែមានអ្នកស្រែកឡើងថាយើងមកដល់ផ្សារស្រុកមករុស្សីហើយ យាយទៀងឮសម្ដីនេះក៏ក្រឡេកភ្នែកសម្លឹងមួយត្រួសក៏លាន់បាត់ធ្ងោថាអោទេវតាអើយមកចុះទីប្រជុំជនស្រុកមួយទាំងមូលសល់តែកំតិចឥតនឹងផេះឃើញតែមេឃនឹងដីយាយទៀងបណ្ដាមិត្តរបស់គាត់ដែលកាត់ស្ថានីយ៍រថភ្លើងក៏ឃើញទូរទេះភ្លើងជាច្រើនឥតគណនាត្រូវអង្ការដុតបំផ្លាញចោលឆ្ងាយពីទីនោះបន្តិច ខាងស្ដាំដៃមានវត្តបុរាណមួយត្រូវអង្ការវាយបំផ្លាញចោលខូចខាតខ្ទេចខ្ទីនៅក្នុងបរិវេណវត្តនោះឃើញសុទ្ធតែខ្មោចឡានគ្មានម៉ាស៊ីនគ្រប់ធុនជាច្រើនប៉ុនគ្រឿងរប៉ាត់រប៉ាយពាសពេញស្រីស្រីមេម៉ាយទាំង15នាក់ក៏បណ្ដាលគ្នាដើរវៀងទីនោះមកកាន់ផ្លូវជាតិលេខ5ថ្ងៃទី21ខែមេសាចិត្ត69ម៉ោងប្រហែល10យប់យើងដេកសម្រាកលើចិញ្ចើមថ្នល់ ផ្លូវលេខ5ខាងស្ដាំដៃទៅកាន់ទីក្រុងបាត់ដំបងដេកផ្ទាល់ដីពឹងដីជាកន្ទេលពឹងមេជាដំបូលក្បាលកាយត្រាប់សំណល់ជាចុងក្រោយបងអស់យាយទៀងសម្លឹងមើលរះខ្មែរជាច្រើនសែនអ្នកដើរពេញថ្នល់បាត់ដៃទទេដោយគេទៅចេញពីរោងកុនដើរគ្មានទឹះដៅទាំងយប់ទាំងថ្ងៃពីម៉ោង រុស្សីទៅបាត់ដំបងដែលមានចម្ងាយជាង50គីឡូម៉ែត្រគឺមួយជួរខាងស្ដាំដើរចូលកាន់ទីក្រុងបាត់ដំបងមួយជួរខាងឆ្វេងដើរចេញពីបាត់ដំបងទៅម៉ោង3វិញព្រលឹមថ្ងៃទី21មេសាចិត្ត69យាយទៀងបបួលមិត្តរបស់គាត់បន្តដំណើរតាមផ្លូវជាតិលេខ5ទៅកាន់ទីក្រុងបាត់ដំបងម៉ោង5ដល់ព្រឹកក្រុមយាយទៀងមកដល់ភូមិកកោះគាត់បានឃើញបុរដោយ3នាក់កំពុងតោងបេះផ្លែស្វាយ ខាងជើងបន្តិចបីអ្នកទៀតនៅក្រោមដើមក្រសាំងមុខញញឹមឈរផ្ទឹមចង្កេះមើលខ្មែររត់សឹកបុរដោយជាយួនហាណូយក្មេងៗទាំងនេះគ្មានអាវុធទេនឹកគួរឲ្យសើចកោកមែនហេតុម៉េចកូនយួនហាណូយមានវាសនាមកផ្ទឹមចង្កេះមើលខ្មែរជាម្ចាស់ស្រុកជាច្រើនសែននាក់កំពុងស្លន់ស្លោ ភៀសខ្លួនរត់ចេញពីព្រៃរត់ចេញពីកណ្ដាប់ដៃខ្មែរក្រហមបាត់ដៃទទេគ្រប់គ្រប់គ្នាយ៉ាងនេះទៅវិញយាយទៀងក៏បបួលគ្នាចោះទៅសម្រាកក្រោមដើមក្រសាំងនោះដែរបុរដោយក៏សួរថាតើមានម៉ែណាចេះនិយាយភាសាយួនទេពេលនោះយាយទៀងក៏អះអាងថាគាត់ចេះនិយាយយួនគាត់ជាជាតិយួនបុរដោយសំដែងឫកពីដូចជាភ្នាក់វាសម្លឹងមុខគ្នាមួយសន្ទុះរួចវានិយាយដូចក្រុមបុរដោយមុនដែរ វាសួរយាយទៀងថាហេតុម៉េចម៉ែឯងសល់នៅរស់ពីព្រោះអង្ការត្រូវសម្លាប់អនិច្ចជនយួនឲ្យអស់ណាយាយទៀងមានអារម្មណ៍ឆ្ងល់សែនឆ្ងល់នៅរឹកពីបុរដោយទាំងនេះប៉ុន្តែគាត់ធ្វើដូចជាត្រេកអរជាក្រៃលែងដែលបានជួបយួនសះជាមួយគ្នាគាត់សុំសួរសេចក្តីសុខទុក្ខពីនេះពីនោះបន្តិចរួចប្រញាប់សុំលាបុរដោយបន្តដំណើរទៅមុខទៀតនៅពេលនោះគាត់ឃើញអាបុរដោយម្នាក់គេចទៅជួបគ្នាវាដែលកំពុងបេះស្វាយ ឈោកសឹបគ្នាមួយសន្ទុះរួចក៏បណ្ដាលគ្នាទាំងបួននាក់ទៅជួបជុំគ្នាក្រោមដើមក្រសាំងមានបុរដោយម្នាក់និយាយទន់ភ្លន់លួងលោមយាយទៀងនឹងយីត្រីរ៉ាដាឲ្យនៅសម្រាប់ជាមួយពួកវាមួយយប់សិនយាយទៀងយល់ថាមានស្រួលទេពីព្រោះរឹកពីបុរដោយទាំង6នាក់នេះគួរឲ្យសង្ស័យណាស់មានបងអង្គកាត់ក៏សុំលាក្រុមវាចេញដំណើរព្រៀមម៉ោង5:00ព្រឹកល្ងាចក្រុមយាយទៀងមកដល់គីឡូម៉ែត្រលេខ30គឺភូមិព្រៃដំរី ចំក្បាលស្រែរបស់គាត់ដែលមានទំហំ200ម៉ែត្រគុណនឹង1000ម៉ែត្រ
ពេលនោះយាយទៀងកាត់ស្រែកយំទៅកូនក្មេងយំហូរទឹកភ្នែកជោកថ្ពាល់កាត់យំហើយយំទៀតពីព្រោះតាំងពី3ឆ្នាំមកហើយកាត់ភ្លេចយំគឺចាប់តាំងពីពេលដែលអង្គការបញ្ជាឲ្យខ្មែរក្រហមចូលមកចាប់ចងលោកជីវិញទ្រីជាប្តីរបស់គាត់នាំយកទៅសម្លាប់សេចក្តីតក់ស្លុតរន្ធត់ដ៏ហួសហេតុនេះញ៉ាំងឲ្យយាយទៀងដួលសន្លប់បាត់ស្មារតីជាច្រើនម៉ោងលោកកាត់ភ្នាក់ដឹងខ្លួនឡើងវិញកាត់ភ្លេចយំរហូតទៅថ្ងៃទី23ខែមេសា79នេះស្រាប់តែកាត់នឹកឃើញចេះយំកាត់យំចេញទឹកភ្នែកកាត់យំបណ្ដាកាត់និយាយបណ្ដារាយរាប់ប្រាប់មិត្តមិត្តរបស់កាត់បណ្ដាថាដីស្រែនេះមានទំហំ20ហិកតាជាទ្រព្យដ៏សម្លាញ់របស់គាត់គាត់រកស៊ីលូតលាស់ដោយសារដីស្រែនេះពីសក្ការាចសម្ដេចនិងលោកលន់ណុលគាត់នឹងប្តីតែងតែនាំកូនទាំង6នាក់ជិះឡានផ្ទាល់ខ្លួនមកកាន់ស្រែនេះសឹងរិលថ្ងៃអាទិត្យនាំគ្នានាំគ្រួសារញ៉ាំបាយកូនទាំង6នាក់ស្រែកច្រៀងលោតរាំលេងកណ្ដាលវាលល្ហល្ហេវមហាសែនសប្បាយរីករាយមនោរម្យប្រកបដោយសុភមង្គលដ៏បរិបូរណ៍គាត់មិនស្មានទៅតែសោះថានឹងមានគ្រោះថ្នាក់ដល់នៅវិនាសហិនហោចជាលើកទី2ដូច្នេះឡើយពេលនោះយាយទៀងលើកដៃចង្អុលវាលស្រែដ៏ធំល្វឹងល្វើយចាប់តាមបណ្ដោយផ្លូវជាតិលេខ5ព្រមទាំងធ្វើអត្ថាធិប្បាយថាអូនអូនមើលចុះប្រទេសកម្ពុជាយើងមិនខ្វះវាលស្រែទាល់តែសោះមានស្រាប់ស្រាប់មើលដាច់កន្ទុយភ្នែកដោយម្ដេចអង្ការទុកចោលឲ្យស្មៅដុះទ្រុបទ្រុលយ៉ាងនេះហេតុម៉េចអង្ការបែរជាដាក់កំណែនឲ្យខ្មែរទៅលុបបឹងទៅកាប់ឆ្ការបំផ្លាញព្រៃឈើល្អល្អដោយយកលេសថាយកដីធ្វើស្រែទៅវិញជាពិសេសទៅទៀតកន្លែងទាំងឡាយនោះភាគច្រើនជាកន្លែងគ្រុនចាញ់ត្រូវឈឺស្លាប់យ៉ាងសាហាវព្រោះគ្មានថ្នាំការពារទាល់តែសោះយាយទៀងបបួលមិត្តមិត្តរបស់កាត់ដេកសម្រាកនៅលើវាលស្រែដ៏កំសត់របស់កាត់មួយយប់សិនយាយទៀងដេកផ្ទិលដេកក្បាលកោយភ្លឺស្រែសម្លឹងមើលមេឃខែចែកខ្ពស់ត្រដែតខៀវស្រងាត់គ្មានពពកចិត្តរបស់គាត់នឹកទៅដល់ប្តីដែលធ្លាប់កំសត់កំរជាមួយគ្នាកាត់នឹកឃើញថាទំរំនឹងរៀនបានជានាយមន្ទីរពិសោធន៍បងទ្រីត្រូវរៀនអស់ជាច្រើនឆ្នាំបងទ្រីមិនដាល់កាន់កំភ្លើងតតល់ចំពោះគូបដិបៈណាតលតសោះបងទ្រីថែទាំតអ្នកជំងឺនៅមន្ទីរពេទ្យធំបាត់ដំបងតាំងពីឆ្នាំ1951ដល់1975អ្នកស្រុកនៅក្រុងបាត់ដំបងភាគច្រើនទាំងខ្មែរទាំងបរទេសទទួលស្គាល់បងទ្រីថាជាពេទ្យមានបច្ចេកទេសដ៏ត្រឹមត្រូវមានចិត្តចេះជួយអ្នកក្រខ្សត់ដ៏រងគ្រោះថ្នាក់ជួយឧបត្ថម្ភអ្នកជំងឺធ្ងន់ធ្ងរដែលគ្មានបងប្អូនឬក្មេងកំព្រាយកមកចិញ្ចឹមចំណែកបងប្អូនខ្មែរកម្ពុជាក្រោមបងទ្រីជួយមើលជំងឺដែលអេតគិតថ្លៃជួយចិញ្ចឹមឲ្យរៀនសូត្ររើពេលមកកាន់ភូមិព្រៃដំរីនេះបងទ្រីតែងតែនាំយកមកនៅថ្នាំដូចជាកានីដង់អាស្ពីរីនពេនីសលីនជាដើមព្រមទាំងនំចំណីនិងសម្ពត់ខោអាវដាក់ទានឲ្យអ្នកស្រុកបងទ្រីមានចិត្តសប្បុរសយ៉ាងនេះហេតុម្តេចបានជាអង្គការសម្រាប់បងទ្រីរឿងគួរឲ្យចម្លែកប្រជាជននៅកងព្រៃស្វាយទាំងប្រជាជនថ្មីទាំងប្រជាជនចាស់ទាំងគណៈកម្មការកងទាំងឆ្លូបមានមិត្តកោតមិត្តរេតជាដើមពេលដឹងថាមានក្រុមឃាតករអាចកំបាំងចូលមកចាប់ចងបងទ្រីនាំយកទៅសម្លាប់ក៏យំសោកស្ដាយគ្រប់គ្រប់គ្នាមិត្តកោតនិយាយប្រាប់មិត្តរេតនៅចំពោះមុខយាយទៀងថាខ្លួនគាត់ចង់រំដោះមិត្តទ្រីដែរតែគួរឲ្យស្ដាយណាស់គាត់លែងលោកធ្វើមិនទាន់មិត្តកោតបញ្ជាក់ថាមិត្តទ្រីចេះកសាងខ្លួនល្អណាស់គាត់ក្រិនតែជាពេទ្យហេតុម្តេចក៏អង្ការបញ្ជាឲ្យសម្លាប់គាត់អ៊ីចឹងយប់នោះយាយទៀងដេកមិនលក់ទាល់តែសោះគាត់នឹកដល់សោកនាដកម្មដែលអង្ការធ្វើមកលើប្តីគាត់គាត់នឹកដល់ការប្រាត់ពីប្តីដែលថិតនៅជាប់ជានិច្ចក្នុងបេះដូងរបស់គាត់ព្រលឹមថ្ងៃទី24ខែកក្កដា1979យាយទៀងបានបបួលមិត្តមិត្តរបស់គាត់បន្តដំណើរទៅមុខទៀតគាត់មានវិចារណញ្ញាណនឹកអណោចអធម្មអសូរដល់រាជខ្មែរដែលជាសាសស្លូតបូតសច្ចរិតសុភាពទន់ភ្លន់គ្រប់រូបមានទ្រព្យសម្បត្តិមធ្យមគ្រប់គ្រួសាររស់នៅសុខសែនផ្សានយ៉ាងស្រួលដោយមានវត្ថុធម្មជាតិស្ថិតនៅជុំវិញទីលំនៅគ្មានខ្វះអ្វីឡើយជាពិសេសមិនដែលអត់ឃ្លានមិនដែលលំបាកវេទនាទេមកតែពីប្រមុខរដ្ឋទាំងសក្តិភូមិទាំងខ្មែរក្រហមខ្វះសមត្ថភាពធ្វេសប្រហែសបណ្ដោយខ្លួនឲ្យចាញ់កលឧបាយរបស់អង្គការអនាមិកញ៉ាំងឲ្យប្រជាជនខ្មែរមួយនគរដែលសេះសល់ពីស្លាប់
ตจีกรอระเฮมระห้ามบัดใดตัวเตเมียนแต่เขาเอามวยบรรลาจับหนึ่งครุ่นบรรดาคณีดาวเต๋อเมียนตื้อเมียนดาวปึ้งใดจีเกรจีกันเตลปึ้งเมจีดมโบลร้อนอกร้อมดาวกันดาวเพียงกันดาวชอลยี่เตียงกำปองระเบอร์ระเวียนเคยสกัดรองตุกเวตเนียในเรียกหมายสับแต่ลือราดาโกนใส่บอกกัดใส่เฮาธามาเอ้ยยังมาดอลพุงไก่ระเตะเฮ้ยยี่เตียงชอบโชว์ตรึงมวยสันตุกัดกระเล็กในโกยกวนมือพุ่มนี่มวยตัวเปลนุแบดองกัดกันโจลใส่ยุ่มตุบมันเชียยี่เตียงยุ่มด้วยมนุษย์กูดยุ่มเฮายุ่มเตียดปีเพราะพุงไก่ระเตะนี่กัดสันนิทานตุกเจ็บสกกำนาดระบกวนเรียกขมายในภูมินี่คือขมายกรรมปเจกรามต่างอ้อดนำครัวซารถกิจปีอำเภอไพรไซระบเยี่ยมิ่งโรคเรื่องสำลับบ่มพดปุ้ยหมอกโรคนศกซานจะอยู่ชนะมาเฮยยิ่งเตียงกระรบสรลังรับอ่านเนี่ยสกภูมินี่โดยบองโอนบังการภูมินี่ทัดแนวสอบบนดาวิพลเชี่ยเล็กปรำเมียนจำง่ายปีกรองบัดดำบองประหารมาเพย์ปรำกิโลเมตรปีมุนชนามาปันบรมบุญร้อยจัดสปรัมภูมินี้เมียนเซวิลาละอละอจิจรานเกลืองเพียจรานเทอร์อัมปีเชอร์เมียนดามเชอร์สีพลายกรบทุนดำเจจัวเจจัวปัดจุมเวงเพียถึงนู่นแล้วไงนี่ภูมิไก่ระเตะคลายตะเจียเปรย์วัวปอดวิลาทั้งลายนี่เคยตายกับติ๊กแอดจำนายดามเชอร์สีพลายกรบกรบทุนสวัดกระย่องเพลิงแช่คลาวกู้อ้อยสาวสดายนะในสระเพชรเพราะในภูมินี้เราองค์การสำหรับเจ้าจิจรานปันเนี่ยเพราะแต่คเนียเมียนดามกับน้าจิขมายกัมพูชีกล่าวยี่เตียงนึกเคยการปิบูนชนำกันลองผดเต๋อเปิดดลองการแจ้งบัญชีดังประเจจวนอ่อยทอยแจ้งปิตีลุ่มเน่าเป็นโนยี่เตียงตาตรีนำโกนโต้โต้พรำเนี่ยเพียครวนหมอกันภูมินี่นำมองประหารดับไงตีมาไปบูนเมษามาปันประบูนร้อยจัดสับพรำมาดาวดำบงกัดเพย์ตอสรถสังสันลับรอกเมียนเคยนนาตัวคอเตาเตาตาซะกัดเด็กยุ่มสาวสไตรับสมบัติตันตากาเนาะยายเตียงนอสาวตรับดาวสำคัญคือโกนพรำเนี่ยหนึ่งประเดี๋ยไอ้แล้วทั้งไงนี่มาดาดายทั้งไงดาดายคอแต่ชั่งกัดมาดาวภูมิดาดายแต่กัดนอสาวแต่โกนใส่ตีปีมันเนี่ยแต่ปะเนาะเป็นโนยายเตียงใส่ยุ่มมาดาวเตี้ยดำใบบรรทุตรุ่งแล้วกับปงชื่อจับคลอยซาเมียนแต่ตึกเพเนเต้แต่จุยลวงลมกอดไอพลิกนอนุสาวรีเนี่ยเนี่ยได้กันลองหัวเต้าไอแล้วยังมาเมื่อเรื่องเราสกมาอย่างวิ่งกราดาโรบอบเดริชานบันทึกสกามาเพียบเกียบสังกัดตะเลอองกากราวรัฐบิบาลหนึ่งประปันซาโปเดมีนโดยเจียกสายหนึ่งสถานีวิชุจิจราณดาโรบอบนี่บรรจัดตุกไทจีสตรูโรบอคลวนหายพร้อมดังบันบันดังบกกลึกองกาNDI National Democratic Institute หรือวิจิตรฐานจีดประจิตรปฏายระบบอเมริกเจนปีกัมพูชีเกียบสังกัดตะเลกับสาย The Cambodia Daily ดาวเจ้าทากับสายภาษาอังกฤษระบบจนจีดอเมริกันมวยนี้กิจเวมินบองป้อนดาวบังคับไอ้บองป้อนดาวจุ่มเปะนุ้งดาวเต่าประมุ่ยเลียนดอลลาร์บาเมนไอ้จังเต้ไอ้วิกบังวิกเจนปีสกมาบ่าจะดามนึงทางรัฐบาลนั้นสุพีกองเกรซาดอเมริกก็เมียนปฏิกรรมมาวิ่งอย่างคลั่งคลาบ่าเนสเรย์ฮิตเซอร์นาวเอิร์ดเนี่ยนำเปียกระทรวงการบอร์เตสระบสหรัฐอเมริกบ้านสมดายการปลุกบรมอย่างคลั่งจะพวกการแถลงเจาะในปริยาการประชาธิปไตยขนมประเทศกัมพูชีขนมประมาณสัปดาห์กันเรามันนี่เจ็บใจอันปีจำนัดการตัวเลอองการสังคมซีวิลหนึ่งบันไดซาโปเดมิเอนพร้อมทั้งองค์การ NDI โดยดักจำบานจำเรียบอมันเหม่งชมสมเลิกเยอะกะเบาปลายกราวพลูการะบอโลกนาก็มันดังเทเคยบังฮอโนเลเฟซบุ๊กในสกเดย์สไลระบอเนสไรนาวเอิร์ดเมื่อสกเดย์ทารัฐบิบาสหรัฐอเมริกปลุยบรมอย่างคลั่งจะพวกการแถลงเจาะในปริยาการประเทศไตยนกัมพูชีขนมเรียเปิลประมาณสัปดาห์ก็ลองมานี่กาปีปีคายมนประเทศกัมพูชีบันทึกการตัวตัวสเกลอย่างตุลุ่มตุเลียได้บันเรียบจำการบอชนาวทนามูลฐานประกอบด้วยตันลาเพียบหนึ่งสันติวิธีปัจจัยขนมเรียเปิลปีสัปดาห์กันเรามันนี่สมิตรพอลนุบันเตาลุบบำบัดโดยซาตายสกรรมเพียบดอกกู้อ้อยรุมคานเจ็ดปีสำนักรัฐบาลนองการรัฐบัตรสไรเพียบซาปอดเมียนหนึ่งหลัดหนึ่งหลัดเพียบเพื่อการเงียบบอองการสังคมซีวิล
ក្នុងនោះរួមមានការសម្រេចចិត្តរបស់រដ្ឋាភិបាលកាលពីថ្ងៃទី23សីហាក្នុងការបណ្តេញអង្គការ NDI ការបិទស្ថានីយ៍វិទ្យុតែមួយគត់ដែលជាដៃគូរបស់គណៈបកប្រឆាំងនឹងការស៊ើបអង្កេតពីការបង់ពន្ធលើអង្គភាពសារព័ត៌មានឯករាជ្យនិងអង្គការសង្គមស៊ីវិលក្នុងនោះរួមមានកាសែត The Cambodia Daily វិទ្យុសំឡេងសហរដ្ឋអាមេរិកវិទ្យុអាស៊ីសេរីនិងអង្គការ Ligado Ad Hoc និង Confrel ប្រទេសកម្ពុជាស្ថិតក្នុងដំណាក់កាលនៃការផ្សះផ្សាពីជម្លោះដែលកើតមានជាច្រើនទសវត្សរ៍ហើយនាពេលថ្មីៗនេះទទួលបានផលប្រយោជន៍ពីការបោះឆ្នោតដែលមានលក្ខណៈប្រកួតប្រជែងនិងភាពសកម្មនិងចម្រុះនៃបណ្ដាញសារព័ត៌មាននិងអង្គការសង្គមស៊ីវិលយើងសូមលើកទឹកចិត្តរដ្ឋាភិបាលកម្ពុជាអនុញ្ញាតឲ្យអង្គការ NDI កាសែត The Cambodia Daily និងបណ្ដាញសារព័ត៌មានឯករាជ្យដទៃទៀតព្រមទាំងអង្គការសង្គមស៊ីវិលបានបន្តសកម្មភាពដ៏សំខាន់របស់ពួកគេដើម្បីឲ្យការបោះឆ្នោតជាតិនៅកម្ពុជាក្នុងឆ្នាំ 2018 ខាងមុខប្រព្រឹត្តទៅក្រោមបរិយាកាសសេរីនិងបើកចំហបាទក្រៅពីនេះលោក Ed Royce ប្រធានគណៈកម្មាធិការកិច្ចការបរទេសរបស់សភាតំណាងរាស្ត្រសហរដ្ឋអាមេរិក ពីគណៈបក Republican ពីគណៈបកសាធារណរដ្ឋនៃរដ្ឋ California បានថ្លែងថាតាំងតែពីការផ្ដន់ទាទោសទាំងបំពានទៅលើមេដឹកនាំបកប្រឆាំងរហូតដល់ការរំលោភយ៉ាងគួរឲ្យព្រួយបារម្ភទៅលើសិទ្ធិមនុស្សក្នុងប្រមាណឆ្នាំកន្លងមកនេះយើងបានឃើញនៅការធ្លាក់ចុះនៃលទ្ធិប្រជាធិបតេយ្យយ៉ាងគួរឲ្យភ្ញាក់ផ្អើលនៅកម្ពុជាហើយពេលនេះរបប មហាអូក្រិតក៏កំពុងតែបាយចុងកណ្ដុងទៅរោគបណ្ដាញសារព័ត៌មានឯករាជ្យដែលនៅសេសសល់នឹងទៅលើអង្គការដែលគ្រប់គ្រងតម្លៃលទ្ធិប្រជាធិបតេយ្យសហរដ្ឋអាមេរិកត្រូវតែឈរនៅខាងប្រជាជនកម្ពុជាប្រឆាំងនឹងការរំកិលខ្លួនរបស់រដ្ឋាភិបាលបន្តិចម្ដងបន្តិចម្ដងទៅរោគលទ្ធិផ្ដាច់ការប្រជាជនខ្មែរគួរតែបានទទួលអ្វីដែលល្អប្រសើរជាង រដ្ឋាភិបាលមួយនេះក្រៅពីនេះលោកតំណាងរាស្ត្រអាឡាន់លូវិនតលពីរដ្ឋកាលីហ្វ័រនីមណ្ឌល47និងលោកតំណាងរាស្ត្រស្ទីវឆាបតពីរដ្ឋអូហាយូមណ្ឌល ក៏ដូចជាលោកសមាជិកព្រឹទ្ធសភា John McCain នៃរដ្ឋ Arizona ដែលជាប្រធាននៃគណៈកម្មាធិការផ្នែកសេវាប្រដាប់អាវុធគឺខាងយោធានៃព្រឹទ្ធសភាសហរដ្ឋអាមេរិកក៏សុទ្ធតែបានចេញសេចក្តីថ្លែងការណ៍សម្ពោងក្បាលរដ្ឋាភិបាលរបស់អាខ្វាងដែលបានបញ្ជាឲ្យបុគ្គលិកនៃវិទ្យាស្ថានជាតិប្រជាធិបតេយ្យ NDI ចេញពីប្រទេសកម្ពុជានៅក្នុងសេចក្តីថ្លែងរបស់លោក John McCain បានសង្កត់ធ្ងន់ថាការពិតដ៏គួរឲ្យសោកសៅគឺសកម្មភាពគៀបសង្កត់នឹងជិះជាន់ទាំងអស់នេះនឹងកាន់តែកើនឡើងនៅទូទាំងពិភពលោកបើពុំមានការដឹកនាំខ្លាំងក្លាពីសហរដ្ឋអាមេរិកបើអាមេរិកពុំមានការតាំងចិត្តមើងម៉ាត់ទេនោះពួកមេដឹកនាំផ្ដាច់ការនៅលើភពផែនដីនេះក៏ នឹងមានអារម្មណ៍ថាពួកគេបានត្រូវលើកទឹកចិត្តឲ្យកាន់តែចង់វាយប្រហារទៅលើគូបដិបត្តិនយោបាយរបស់ខ្លួនទៅលើសកម្មជនសិទ្ធិមនុស្សនិងទៅលើក្រុមសង្គមស៊ីវិលរដ្ឋបាលលោកត្រាំត្រូវតែបញ្ជូនសារយ៉ាងមាំមួនមួយប្រាប់ឲ្យដឹងថាសហរដ្ឋអាមេរិកមានកិច្ចសន្យាសំខាន់ត្រូវតែលើកស្ទួយលទ្ធិប្រជាធិបតេយ្យសិទ្ធិមនុស្សនិងនីតិរដ្ឋនៅកម្ពុជា នឹងនៅទូទាំងពិភពលោកអលូនីនីមីនស្ដាប់ជាទីគោរពរាប់អានក្រុមដែលហៅខ្លួនឯងថាគណៈកម្មាធិការយុទ្ធធម៌ដើម្បីខ្មែរដែលមានលោកដារ៉ុនក្រវ៉ាញជាប្រធានបាននាំគ្នាទៅតុលាការ ICC នៅក្រុងឡាអេប្រទេសហូឡង់គេបានអះអាងថាបានចូលទៅជួបនឹងព្រះអាជ្ញានៃតុលាការព្រំប្រទានអន្តរជាតិមួយនេះព្រមទាំងសុំឲ្យ ICC កាត់ទោសហ៊ុនសែននិងបកពួកដែលបានប្រព្រឹត្តអុក្រិតកម្មប្រឆាំងមនុស្សជាតិឲ្យបានឆាប់
บาดโดยบางคนเนี่ยเฟซบุ๊กทางไลน์แต่บางเคยวิดีโอคลิปดาบางฮอตไลฟ์ดาวอีกนะกรรมธิการยุติธรรมดำใบขมายนี้ขยมบางเคยรูปโลกดารอนกระว่างหนึ่งบางคนขมายมวยจำนวนแต่บางทั่วดำน้าดาวรถยนต์กรงทบทอมจำนวนปีเกลื่องปีประเทศบารังต่อดาวกรงลาเอแค่ล่ะนี่ก่อนจะมาเอากลายเวงเฮ้ยกุมนาเลื่อมไปกับปุ๊บได้มวนปุ๊บนี่ลงประเทศกับบ้านจริงมากลายเฮ้ยนี่ช่างจริงมาพี่ไอซีซีเฮ้ยบ้านที่จะไอตาจะมาได้ยังมาเยี่ยมประบานนี่คือที่ช่างจริงไปเว้ยไอหนึ่งรูปโลกดารอนกระวานดาวยุ่มเติร์นต่อมาเมียนเนี่ยจำหอยกระดาจูตึกเพเนียร์บ้านมันดังจะการตุกเรื่องเอาไว้หรือก็เทรย์ออคลังอิมอชันอลบ่าอิมอชันแต่สาโจกใจในเพศกะกรรมบ่โลกหรืออย่างนั้นดูเด้คือโลกนี่ยังมันเจ๋งยุ่มระหามบ่าเชียดาราเพียบย้อนใช่ป่ะเชียตรวจเช็คเลขเชียดาราตึกพเนจรประจำชั่งน้ำไม้บ่าลาลิจังเตาโลกมันเนี่ยได้ชมว่าไอ้ได้ดูจิตเจ้าจันดาราโลกมันทลายกาจุ่มนัวดิฉันเนี่ยป่ะไว้ได้บางคนตัวจะตามตาในของปีนี้ของของเรียบชูนดอยชูรุ่งคาคณะกรรมการจุดพอนใบไม้กรมการดำรงระบบโลกระบายร้อนกดเติมแต่หนึ่งบางกำไรการลงทุนด้วยเชิงมองดูที่ตลาดกาตลาดกาอันดับที่สองตู้ดอกสไลด์คือเรื่องดอกสไลด์ระบบไม้ชีวิตเซ็คือการเตรียมเตี๋ยสมไฟโลกจุดทอนสกตันจุดเทียบเทไรเทียบสกเทียบมังโกชีวิตเซ็คคือจุมรุ่นยางนาออยอังกาไอซีซีบางการระเบื้องในคาติดตามโยงติดตามเปลี่ยนบันดังดำใบหนึ่งง้อมคนแสนตรมเจนปากพัวจนหน้ากระดอยแต่บานตกเปิดอ่อมเปื้อกระดิ่งจำก้อยช่างหนึ่งมนุษย์เชี่ยเท่สมสมออยองค์การไอซีซีของการระเบื้องดำใบหนึ่งง้อมจนแต่ตกเปิดอ่อมเปื้อกระดิ่งจำจะลงประกาศตัวอย่างหนักได้นี่คือเชี่ยจุ่มเย็นตีปีได้ยังบานใจจะแม่ปลุกประมังกูยังบานเตยสมการควบโตรปีองกาในอียูสุพีสักบุมรบมาดองรู้จ้าโดยได้บองปนกล้าได้บานตามการโดยฉะนั้นยึงสังคมทาสุพีสักบุมรบเกณฑ์หนึ่งช่วยความโตรยังเกณฑ์หนึ่งบัญชีจีเรสโซลูชันดำใบช่วยความโตรหนึ่งปีบันดังได้โลกกว่ารองบานดาบยึดดังแต่ไอซีซีดำใบบังการดับเบื้อนดำใบหนึ่งช่วยโรคยุติธรรมเอาทรายเอาการประชีพตะมูลนี่คือเชียร์ความสนามบ่อเยิ้งนี่คือเชียร์เอาไว้ไว้ในยืนช่องบ้านขนมเนียมช่องการนาเทียมบาทตัวจากจันทราโต้หมุนเปลี่ยวเนียวหนึ่งก็ห้าดอกบองโอนไปครบตีกันเลยต่างอ้อคือทำมันปากการนันเนียกาณากรมนาปะนายืงมันเรียบวอกนี่เต้ยืงเพื่อนำไปไม้ยืงเพื่อนำไปเชียร์ยืงแต่หอกนี่สามกี้เชียร์กำลังสามกี้เชียร์นำไปเชียร์รั่วนี่คือเชียร์กระตับไม่ต้องมองเยอะในจิตมาเป็นแบบนี้ต้องถึงคำท้าบองโอนต่างอ้อหนึ่งช่วยความโตบุปผาเพียรนี้โจรุ่มจมวยหนึ่งยืงจมต่างอ้อนี่ได้กลมกลงแต่เมื่อประสบการณ์บาริวอดสำนักสายดาวิสันติวิธีนี่คือเชียร์ดมน้ำดอลอสำหรับปองปนขมายกบิธีกันไหลปิดร่วงโยงตะตามการสาเชียวหนึ่งก้าปีนักสาวครบใบยางได้โลกวันรองพร้อมแต่งถากริกรวมกลางเงียจมูกกวาดโยลเคยถาICC คือที่จมเรื่องแต่มุ้ยดอลล์อ้อมพอดระดับไม้ขนมกาดติ่มเตี้ยรอบทะเลเทียบยศเตโทตะเกยกระไรนึ่งกับแจมกโกจูงไข่โดยแช่ส้มอบอตงอเคลียบัดนาทีบัมพอด
โลกดารอนกระวานก็นิเยเจงโลกมันปรับเนี่ยตามโลกตือมุกตลากาไอซีซีแต่ก็เนื้อจำใบตรมีนเนี่ยบ่อปลายแตงจีขมายแตงจีบรังต้องสมบัติมองโอ้จำจำจำเรียบจำมาโจทย์ใจจมูกลูกเป็นมือเจียการมุ่งช่วยจัดน้อยบ้านน้องมันเอาจึงมองโอ้เจียโครงไปว่าต้องทำไมให้จำให้จำกุ้งลอยเต้าเยื่อหนึ่งเมียนเอาไว้ได้เชียร์ดมน็อตสไลด์จะไปทางโอเคเลยเยื่อมันกำลังเปรย์จะมาจุบโลกาสพีทางไซต์สพีว่าตอนนั้นพี่ชาบรอดแต่รัฐบาลยี่ปรับยืนท้าที่บ้านจะตัวพี่พี่มันดังไปยืนหายที่บ้านเคยหายที่บ้านสกองหายที่บ้านเพื่อนดังนั้นก็ป้องกันเช็ดตอนที่ดาวหายบรรทัดมันดังไงมาเต้ซุกยืนประสาเอาไว้ในเชียร์การเพื่อนดังนั้นก็เกณฑ์ไปหนึ่งเกณฑ์หนึ่งเรียบจอมหนึ่งชุ่มดำนังเอาเยอะมันกำหนดเปลี่ยนปัจจัยเยอะหนึ่งประตูเอาไว้ได้เชียร์ลูกเพียงกับจอมเมียประสานแช่ผ่าที่มองมีต่อเติมใกล้การได้ขึ้นมาลดไหลไอซีซีខ្ញុំសូមមិនធ្វើអត្ថាធិប្បាយអ្វីពីរឿងអស់នេះទេតែថាខ្ញុំយកជើងរៀបទឹកជាវិទ្យុអយុត្តិធម៌ពិភពលោកមិនជួយជោកជួយចៅអលននេះគឺទីមត្រីម្សិលមិញនេះខ្ញុំបានលើកយកបញ្ហាមនុស្សអាយុច្រើនគឺជនជរាទាំងឡាយច្រើនតែជួបប្រទះនឹងបញ្ហារឿងក្រពេញប្រូស្តាតដែលខ្លះរហូតដល់ការជាមហារីកនោះមានអ្នកស្ដាប់មួយរូបដែលជ្រាបច្បាស់ពីវេជ្ជសាស្ត្របានសុំបន្ថែមចំណុចគួរដឹងមកលើអ្វីដែលខ្ញុំបានលើកយកមកជម្រាបហើយកាលពីម្សិលមិញបាទសម្បត្តិរបស់លោកមានសក្តីដូចនេះក្រុមជួនលោកនាយកវិទ្យុខ្មែរពិភពលោកអំពីការថែរក្សាប្រូស្តាតក្រោយពីបានស្ដាប់វិទ្យុខ្មែរពិភពលោកផ្សាយពីការថែរក្សាប្រូស្តាតកាលពីថ្ងៃទី24ខែសីហា2017មកខ្ញុំសូមកោតសរសើរដល់ការប្រឹងប្រែងរបស់លោកនាយកដែលបានខំស្រាវជ្រាវក្នុងគោលដៅជួយថែរក្សាសុខភាពបងប្អូនយើងក្រៅពីបន្ទុកដ៏ធ្ងន់ខាងផ្នែកនយោបាយនោះហើយហើយនេះខ្ញុំចង់សូមការអនុញ្ញាតពីលោកប្រធានដើម្បីជួយបន្ថែមនៅចំណុចខ្វះខាតខ្លះក្នុងការថែរក្សាប្រូស្តាតដោយមានភ្ជាប់មកជាមួយខាងក្រោមនេះប្រូស្តាតការទ្រទ្រង់ប្រូស្តាតអ្វីទៅហៅថាប្រូស្តាតតើមានប្រយោជន៍អ្វីប្រូស្តាតគឺជាគ្រឿងប្រដាប់ហៅថា gland ខ្មែរហៅថាក្រន្ធីរបស់មនុស្សប្រុសសម្រាប់បង្កើតទឹកកាមដែលហៅថា sperm ជាភាសាបារាំងមនុស្សប្រុសបើមានវ័យលើសពី50ទៅច្រើនមានបញ្ហាប្រូស្តាតឡើងធំបណ្ដាលឲ្យបាត់ជើងតូចពិបាកឬនោមចេញមិនអស់ចេះតែឈឺបាត់ជើងតូចបន្តគេហៅថា prostate adenoma ឬ benign prostatic hyperplasia នេះភាសាពេទ្យបាទបើរីកធំយូរទៅក៏អាចក្លាយទៅជាមហារីកបានដែរមូលហេតុមកពី testosterone ក្លាយទៅជាអរម៉ូនស្រីហៅថា estrogenនឹងខ្វះមហូបសម្រាប់ប្រូស្តាតតើអ្វីគឺមហូបប្រូស្តាតមហូបប្រូស្តាតមាន1 chelated zinc glycinate ខ្ញុំដឹងនេះអត់មានប្រែប្រហែលជាណាសារធាតុសង្កសីរ៉ែសង្កសីឬស្អីហ្នឹង2 selenium SLSE methyl selenocysteine 200 microgram 3 vitamin E mixed 4 vitamin D3 5 boron 3 mg to 6 mg per day 6 6 dim DIM គឺ diindolyl methane យកចេញពី broccoli បាទ ស្ពៃ broccoli ហ្នឹង7 quercetin ទាំងអស់នេះជាមហូបចាំបាច់តែបើ prostate ចាប់មានបញ្ហាដូចជា PSA
ឡើងលើសពី 1.00 គួរចាប់ព្យាបាលបន្ថែមដោយកុំបង្អង់មានដូចជា Mil-Tistol 2 Lycopene 3 Boswellia 4 Beta-Sitosterol 5 Stinging Nettles Root Extract 6 Curcumin រមៀតបាទម្សៅវាត្រូវលាយនឹងប្រេងដូងនិងលាយទឹកក្តៅតិចៗទើបពោះវៀនអាចស្រូបយកបានច្រើន7 Green Tea Extract ដកចេញពីស្លឹកតែបៃតង8 Pumpkin Seed ក្រាប់ល្ពៅ9 Pomegranate Extract យកចេញពីផ្លែទទឹមគួរកត់សម្គាល់ថាសូមកំរងចាំទុកឲ្យ PSA ឡើងខ្ពស់ទើបចាប់ផ្ដើមព្យាបាលដោយដែលពេលទូទៅតែងតែនិយមណែនាំដល់អ្នកជំងឺព្រោះវានឹងយឺតពេលទៅហើយចុះស្អីតើ PSA ហ្នឹង PSA គឺ Prostate Specific Antigen ហៅថា PSA វាគឺជាប្រូតេអ៊ីនដែលផលិតចេញដោយកោសិការបស់ Prostate ហ្នឹង Granthake Prostate បាទក៏ពេញ Prostate គេអាចធ្វើតេស្តរោគមើលកម្រិតរបស់ PSA នៅក្នុងឈាមរបស់ប្រុសបាទរបស់មនុស្សប្រុសដើម្បីធ្វើតេស្តនឹងគេយកឈាមបាទគេយកឈាមយកទៅឲ្យ labo ធ្វើការវិจัยធ្វើវិจัยលទ្ធផលបានតិចសម្បាទូច្រើនណាស់គេហៅថា nanogram បាទ PSA នឹងជា nanogram ក្នុង1 milliliter បាទមានប្រមាណចឹងទៅបើសិនជាឡើងដល់10លើសពី10ឬស្អីដូចតែលោកបានជម្រាបលោកអ្នកនាងអរលោកអ្នកនាងមានតែស្ដាប់ជាទីគោរពរាប់អានមុននឹងជម្រាបលាថ្ងៃនេះខ្ញុំសូមឆ្លៀតឱកាសជូនដំណឹងអំពីរឿងតុលាការកំពូលរបស់សៀមដែលត្រូវកាត់ទោសអ្នកស្រីយីងឡាក់នៅថ្ងៃសុក្រនេះដោយតម្រូវឲ្យអតីតនាយករដ្ឋមន្ត្រីរូបនេះទៅបង្ហាញខ្លួននៅមុខតុលាការនៅម៉ោង9ព្រឹកដើម្បីស្ដាប់សាលក្រមរបស់តុលាការស្ដីពីកំហុសរបស់អ្នកស្រីពាក់ព័ន្ធនឹងបទទុច្ចរិតក្នុងមុខនេតិនិងពាក់ព័ន្ធអំពីនយោបាយទទួលបញ្ចាំស្រូវដែលធ្វើឲ្យរដ្ឋបាត់បង់ថវិកាដល់ទៅជាង 15,000 លានដុល្លារអាមេរិកក៏ប៉ុន្តែក្រោយម៉ោង9ហើយអ្នកស្រីយីងឡាក់ក៏នៅតែមិនព្រមបង្ហាញខ្លួននៅមុខតុលាការខាងមេធាវីការពារក្តីឲ្យអ្នកស្រីបានរាយការណ៍ថាអ្នកស្រីមិនស្រួលខ្លួនឈឺក្បាលទឹកក្នុងត្រចៀកមិនមានតុល្យភាពបណ្ដាលឲ្យវិលមុខមិនអាចធ្វើដំណើរមកតុលាការបានក៏ប៉ុន្តែខាងដើមបណ្ដឹងបានថ្លែងជំទាស់មិនជឿថាអ្នកស្រីមិនសប្បាយគឺមិនស្រួលខ្លួនតុលាការបានពិគ្រោះគ្នាហើយជឿថាអ្នកស្រីយីងឡាក់មិនឈឺរហូតដល់មកតុលាការមិនបាននោះឡើយទើបចេញដីកាឲ្យតាមចាប់ខ្លួនព្រមទាំងលើកវារៈថ្លែងសាលក្រមទៅថ្ងៃទី27កញ្ញានៅវេលាម៉ោង9ព្រឹកបាទយោងតាមព័ត៌មានដកស្រង់ពីបទសម្ភាសរបស់អ្នកដឹងរឿងម្នាក់អ្នកស្រីយីងឡាក់បានលួចរត់គេចខ្លួនចេញពីប្រទេសថៃតាំងតពីថ្ងៃពុធគឺបានរត់គេចតាមច្រកប៉ោយប៉ែតចូលស្រុកខ្មែរហើយឡើងយន្តហោះពីស្រុកខ្មែរទៅសិង្ហបុរីពីសិង្ហបុរីធ្វើដំណើរទៅរកបងប្រុសអតីតនាយករដ្ឋមន្ត្រីទុនឌិតថាក់ស៊ីនឈិនវ័តនៅឯឌូបៃប្រាក់ក្នុងបញ្ជីទាំងអស់អ្នកស្រីបានលួចវេរចេញក្រៅប្រទេសអស់ទៅហើយតាំងតែពីមុនមានបញ្ហាត្រូវចោតប្រកាន់នេះទៅទៀតប្រភពដែលអាចជឿទុកចិត្តបានឲ្យដឹងថាយោងតាមសាលក្រមរបស់តុលាការអ្នកស្រីយីងឡាក់ត្រូវកាត់ទោសឲ្យជាប់គុកអស់មួយជីវិតនិងត្រូវសងលុយឲ្យរត់វិញទាំងអស់ 35,000 លានបាតបាទការពិព្រឹកថ្ងៃនេះតុលាការកំពូលថៃក៏បានកាត់ទោសអតីតរដ្ឋមន្ត្រីក្រសួងពាណិជ្ជប៊ុនសុងឲ្យជាប់គុក42ឆ្នាំរីឯអនុរដ្ឋមន្ត្រីគឺលោកភូមិត្រូវជាប់គុក36ឆ្នាំពីបញ្ហាលួចបន្លំរឿងលក់ដូរស្រូវអង្ករមួយនេះដែរអរលោកនេះមានតែស្ដាប់ពីទីគោរពរាប់អានពីនេះពីនោះថ្ងៃនេះសូមអេវ៉ាំង